ានអារម្មណ៍ថានឿយហត់ឬណែមិនដឹងថាខ្ញុំខុសគេឬដូចខ្ញុំដែរសង្សារពុនមើលនឹងមិនដែលបានយូរទេបានតែគុណបានតែគេប្រែចិត្តចង់បែចង់មានមនុស្សនឹងប្រាកដនឹងខ្ញុំចង់មានមនុស្សយល់អារម្មណ៍ក្បែរខ្ញុំមិនប្រែមិនបាច់ល្អគ្រប់យ៉ាងសុំតែចេះស្មោះស្នេហ៍មនុស្សបែបនឹងមានទេជួយប្រាប់ខ្ញុំផងដែរសង្សារមួយខែពីរខែខ្ញុំជួបច្រើនណាស់មកហើយពេលណាវេលានាំអើយជួបមនុស្សដូចខ្ញុំប្រាថ្នាខ្ញុំហត់នឹងការបែកនេះហត់នឹងយំព្រោះស្នេហាតំអងព្រមមិនចង់បានហូមនេះលេងចេះតែយកតាមចិត្តដងនេះលេងឲ្យជីវិតជួបទុក្ខឥតស្រាមិនជួបមនុស្សប្រាកដនៅម្នាក់ឯងក៏បានទោះខ្ញុំលេងជប់នេះសង្សារមួយខែពីរខែខ្ញុំលេងខ្ញុំមានសង្សារមួយខែ